បើយើងសាកសួរទៅលើមនុស្សជាពិសេសយុវវ័យចំនួន100នាក់ក្នុងនោះយ៉ាងហោចណាស់ក៏មាន80នាក់ដែរដែលពួកគេចូលចិត្តស្ដាប់តន្ត្រីហើយជាពិសេសរាល់ពេលដែលមានបញ្ហា stress តានតឹងសម្ពាធការងារបញ្ហាស្នេហាការសិក្សាឬបញ្ហាអ្វីផ្សេងៗទៀតជាដើមតន្ត្រីអាចជួយឲ្យអ្នកស្ដាប់មានអារម្មណ៍ធូរស្រាលនិងស្រស់ថ្លាឡើងវិញបើតាមអ្នកជំនាញជាច្រើនក៏បានឲ្យដឹងដែរថាក្រៅពីជួយឲ្យអ្នកស្ដាប់មានអារម្មណ៍ល្អហើយនោះតន្ត្រីក៏ផ្ដល់ប្រយោជន៍មិននឹកស្មានដល់ជាច្រើនយ៉ាងទៀតដល់សុខភាពអត្ថប្រយោជន៍ទាំងនោះមានដូចជាទី1ជួយឲ្យការហាត់ប្រាណកាន់តែមានប្រសិទ្ធភាពបើតាមអ្នកវិទ្យាសាស្ត្រជាច្រើនបានឲ្យដឹងថាបើសិនជាស្ដាប់តន្ត្រីពេលកំពុងតែហាត់ប្រាណនឹងធ្វើឲ្យអ្នកហាត់មិនសូវឆាប់អស់កម្លាំងថែមទាំងបានធ្វើឲ្យការហាត់ប្រាណដើម្បីសុខភាពរបស់អ្នកកាន់តែបានរយៈពេលយូរជាងមុន 2. ជួយបំបាត់ភាពតានតឹងនិងអារម្មណ៍ទុក្ខសោកបើតាមការស្រាវជ្រាវពីសាកលវិទ្យាល័យមួយនៅសហរដ្ឋអាមេរិកបានឲ្យដឹងថាការស្ដាប់តន្ត្រីជាពិសេសបទចម្រៀងបែបសប្បាយៗពិតជាអាចជួយបំបាត់ភាពតានតឹងកាត់បន្ថយ stress និងអាចជួយសម្រាលក្តីទុក្ខសោកកង្វល់នៅក្នុងចិត្តមនុស្សបានយ៉ាងល្អប្រសើរ 3. ជួយដល់ស្ត្រីមានផ្ទៃពោះអំឡុងពេលដែលកំពុងពពោះស្ត្រីតែងតែគិតច្រើនពីនេះពីនោះដែលអាចបង្កទៅជាផលប៉ះពាល់ដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តរបស់ស្ត្រីនិងទារកក្នុងផ្ទៃផងដែរដូច្នេះអ្នកជំនាញជាច្រើនក៏បានអះអាងថាក្រៅពីរបបអាហារសុខភាពស្ត្រីមានផ្ទៃពោះក៏អាចទទួលយកភាពរីករាយផ្នែកផ្លូវអារម្មណ៍ពីការស្ដាប់តន្ត្រីដែលវាអាចជួយឲ្យអារម្មណ៍រីករាយភ្លេចអស់ទុក្ខកង្វល់ថែមទាំងផ្ដល់នូវផលល្អដល់ទារកនៅក្នុងផ្ទៃផងដែរ 4. ជួយបញ្ចុះទម្ងន់ពិតទេដែលថាគ្រាន់តែស្ដាប់តន្ត្រីអាចធ្វើឲ្យចុះទម្ងន់ពិតណាស់បើតាមការស្រាវជ្រាវមួយចំនួនបានបង្ហាញថាព្រោះតែពីរោះលន់លង់លន់លួចរបស់តន្ត្រីបានធ្វើឲ្យមនុស្សមិនសូវមានចំណង់អាហារនិងទំពាអាហារយឺតៗនិងញ៉ាំអាហារបានតិចមនុស្សដែលស្ដាប់តន្ត្រីនៅពេលទទួលទានអាហារពួកគេអាចទទួលទានបានតិចជាងមុនដល់ទៅជិត 20% ឯណោះបើប្រៀបនឹងពេលធម្មតាដូច្នេះវាពិតជាល្អខ្លាំងណាស់បើអ្នកជ្រើសរើសយកវិធីបញ្ចុះទម្ងន់ដោយការស្ដាប់តន្ត្រីបណ្ដើរទទួលទានអាហារបណ្ដើរជំនួសឲ្យការប្រើប្រាស់ថ្នាំផ្សេងៗដើម្បីសម្រកជៀសវាងមានផលប៉ះពាល់ដល់សុខភាព 5. ជួយកាត់បន្ថយសម្ពាធឈាមការស្រាវជ្រាវរបស់អាមេរិកបានបង្ហាញថាបើសិនជាអ្នកជ្រើសរើសយកការស្ដាប់តន្ត្រីបានជារៀងរាល់ព្រឹកនិងរាល់ល្ងាចនោះវានឹងជួយអ្នកកាត់បន្ថយសម្ពាធឈាមថែមទាំងជួយទប់ស្កាត់វាឲ្យនៅកម្រិតទាបដដែល 6. បង្កើនសន្ទុះនៃប្រព័ន្ធភាពស៊ាំអ្នកជំនាញបានឲ្យដឹងថាតន្ត្រីបែបជាប្រភេទបទចម្រៀងមួយចំនួនអាចបង្កើតឲ្យមានផលវិជ្ជមានទៅលើផ្លូវអារម្មណ៍ដែលអាចជួយបង្កើនសន្ទុះនៃអរម៉ូនក្នុងប្រព័ន្ធភាពស៊ាំហើយវានឹងជួយកាត់បន្ថយកត្តាផ្សេងៗដែលបណ្ដាលឲ្យអ្នកកើតជំងឺផងដែរ 7. ធ្វើឲ្យមានភាពសាមគ្គីគេបានធ្វើតេស្តទៅលើមនុស្សជាង300នាក់ដែលចែកចេញជាពីរក្រុមគឺអ្នកចម្រៀងនិងអ្នកភ្លេងជាលទ្ធផលក្រុមអ្នកស្រាវជ្រាវបានរកឃើញថាសកម្មភាពនៃការច្រៀងឬការច្រៀងផងលេងភ្លេងផងរួមគ្នាពិតជាបានផ្ដល់នូវភាពរីករាយការយល់ចិត្តគ្នាបានយ៉ាងល្អពីមនុស្សទាំងនោះអ្នកស្រាវជ្រាវបានពន្យល់ទៀតថាការធ្វើអ្វីមួយរួមគ្នាវាបានសាងសាមគ្គីភាពឯកភាពគ្នាធ្វើឲ្យយើងមានអារម្មណ៍ល្អនិងបានលើកទឹកចិត្តឲ្យមនុស្សគ្រប់រូបមានភាពសប្បាយរីករាយធូរស្រាលអារម្មណ៍ទ្វេដង 8. ជួយបង្កើនការចងចាំពិតជាត្រឹមត្រូវណាស់ការស្ដាប់តន្ត្រីបណ្ដើរសិក្សាបណ្ដើរឬធ្វើការបណ្ដើរក៏បានចូលរួមចំណែកជួយបង្កើនសមត្ថភាពចងចាំរបស់អ្នកបានផងដែរតែយ៉ាងណាអ្នកត្រូវជ្រើសរើសយកបទណាដែលមានអត្ថន័យល្អបែបលើកទឹកចិត្តឬបទណាដែលពីរោះឬមានតែសាច់ភ្លេងមិនដូច្នេះទេរឿងដែលអ្នកចងចាំប្រកាសជាអត្ថន័យក្នុងចម្រៀងពុំមែនជាមេរៀននោះឡើយ 9. ជួយបង្កើនស្មារតីក្នុងពេលបើកបរការសិក្សាមួយនៅប្រទេសហូឡង់បានបង្ហាញថាការស្ដាប់តន្ត្រីធ្វើឲ្យអ្នកបើកបរកាន់តែមានអារម្មណ៍រឹងប៉ឹងឡើងសូមកុំគិតថាអ្នកបើកបរទាំងអស់មិនអាចស្ដាប់តន្ត្រីបានព្រោះបើពួកគេបានស្ដាប់ភ្លេងដែលគេចូលចិត្តនោះអារម្មណ៍នឹងស្រស់ថ្លានឹងណោថែមទាំងជួយបំបាត់អាការៈងងុយគេងបានយ៉ាងមានប្រសិទ្ធភាពទៀតផង